ារម្មណ៍ភកថាសៀវភៅអសិតិមហាសាវក80នេះមានខ្លឹមសារជាប្រវត្តិរឿងរ៉ាវរបស់សាវកនាសម័យពុទ្ធកាលដែលលោកបានទទួលតំណែងជាអេតតកៈនិងមានឈ្មោះល្បីល្បាញជួយផ្សព្វផ្សាយព្រះពុទ្ធសាសនាឲ្យបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទក្នុងសម័យនោះគ្រប់ពុទ្ធបរិស័ទក្នុងសម័យនោះសុទ្ធតែបានទទួលនូវប្រយោជន៍អាស្រ័យព្រះមហាសាវកទាំងនោះប្រយោជន៍ជាសំខាន់គឺបានស្ដាប់នូវព្រះធម៌ទេសនារហូតអ្នកខ្លះបានសម្រេចមគ្គផលនិងអ្នកខ្លះបានចេញបព្វជាឧបសម្បទាជាដើមប៉ុន្តែឥឡូវនេះព្រះនាមព្រះថេរៈខ្លះពុទ្ធបរិស័ទស្ទើរតែលែងស្គាល់អាស្រ័យហេតុនេះសៀវភៅនេះនឹងបានជាឯកសារសំខាន់ជាជំនួយឲ្យពុទ្ធបរិស័ទបានស្គាល់យ៉ាងច្បាស់នៅព្រះនាមតួនាទីសកម្មភាពវត្តបដិបត្តិនិងការសម្ដែងធម៌ផ្សេងផ្សេងរបស់មហាសាវកទាំងនោះព្រោះព្រះពុទ្ធសាសនាដែលរុងរឿងទៅបានក៏អាស្រ័យមហាសាវកទាំងនោះជួយផ្សព្វផ្សាយដោយពិតសៀវភៅនេះខ្ញុំមិនអាចដាក់ភាសាបាលីផងបានទេព្រោះថាពិសដាពេកខ្ញុំបានស្រាវជ្រាវនៅគម្ពីរព្រះត្រៃបិដកអត្ថកថាទាំងព្រះវិន័យទាំងព្រះសូត្រប្រមូលយកខ្លឹមសារសំខាន់សំខាន់មកជាភ័ស្តុតាងចំណែកសេចក្តីពិសដាអ្នកសិក្សាក៏បីស្រាវជ្រាវរកតាមគម្ពីរដើមផងចុះក្នុងចំណុចនីមួយនីមួយដែលលើកឡើងសុទ្ធតែបានប្រាប់គម្ពីរស្រេចហើយខ្ញុំសង្ឃឹមថាសៀវភៅនេះនឹងបានជាប្រយោជន៍ដល់អ្នកសិក្សាទាំងថ្នាក់ទាបនិងថ្នាក់ខ្ពស់ប៉ុន្តែគ្រប់ការងារទាំងអស់មិនសុទ្ធតែត្រូវទេទោះបីខ្ញុំខំផ្ទៀងផ្ទាត់ផ្ចិតផ្ចង់ពិនិត្យសារចុះសារឡើងរាប់ចប់មិនអស់ក្តីគង់នឹងមានកំហុសខ្លះមិនខានជួនដោយពិនិត្យមិនដឹងជួនដោយចេះមិនដល់ដូច្នេះអ្នកសិក្សាអាចរិះគន់ដើម្បីស្ថាបនាមកយើងខ្ញុំបានគ្រប់ពេលហើយយើងខ្ញុំក៏សង្ឃឹមដែរថារាល់កំហុសឆ្គងនឹងផ្ញើលើបណ្ឌិតសប្បុរសជួយកែសម្រួលដោយសតិចិត្តផងសូមមិត្តអ្នកអានបានទទួលនូវចំណេះដឹងដើម្បីប្រយោជន៍ផ្ទាល់ខ្លួននិងដើម្បីប្រយោជន៍ជាតិសាសនាសូមឲ្យបាននូវសេចក្តីសុខគ្រប់ពេលវេលាធ្វើនៅថ្ងៃ15រោចខែផុតរបត់ពុទ្ធសករាជ2549ត្រូវនឹងគ្រិស្តសករាជ2005ដោយខ្ញុំព្រះករុណាអាត្មាភាពសេមរឿយនិងយងសុផាតឧទ្ទិសកថាកិច្ចជាបុណ្យធម្មទាននេះខ្ញុំព្រះករុណាសូមឧទ្ទិសចំពោះបុព្វការីជនទាំងឡាយមានមាតាបិតាជីដូនជីតានិងគ្រូឧបជាយាចានិងសូមជូនពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសមានលោកគ្រូអគ្គបណ្ឌិតធម្មាចារ្យបុត្រសវងញោមឡាវស៊ីរុនជាដើមនឹងសូមជូននៅចំណែកបុណ្យនេះដល់ពួកសត្វទាំងអស់ដែលមានចិត្តចេតនាអាចអនុមោទនាបានព្រមទាំងអ្នកកំពុងអាននៅសៀវភៅនេះផងដែរសូមបុព្វការីជននិងអ្នកដែលបានរៀបរាប់មកនេះអនុមោទនានៅការងារជាកុសលដែលកើតឡើងក្នុងសន្តានចិត្តរបស់ខ្ញុំព្រះករុណានិងសហប្រមចារីដែលចូលរួមក្នុងការងារនេះទាំងអស់សូមអនុមោទនាបុណ្យធម្មទានសូមអនុមោទនាសូមអនុមោទនាកាលបើបានអនុមោទនាហើយសូមឲ្យបានសម្រេចនៅអាយុសម្បត្តិវណ្ណៈសម្បត្តិពលៈសម្បត្តិសុខៈសម្បត្តិមនុស្សសម្បត្តិទេវៈសម្បត្តិនិងនិព្វានសម្បត្តិកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ